ធីដែលខ្ញុំនេះដំបូងខ្ញុំខលទៅថាអាឡូជំរាបសួរខ្ញុំបានខលពីខាង ACLEDA អញ្ចឹងទៅហើយបន្តទៀតជនរងគ្រោះគាត់បានជឿជាក់លើខ្ញុំក៏ខ្ញុំឲ្យគាត់នឹងធ្វើការណែនាំខ្ញុំបាទដោយមានទឹកដោយប្រាប់គាត់ថាខ្ញុំមានទឹកប្រាក់លើកទឹកចិត្តពីខាង ACLEDA ទៅតាក់ទងទៅនឹងដើម្បីឲ្យគាត់នឹងបានទទួលកម្រៃដែលជាទឹកប្រាក់របស់ធនាគារដែលផ្ដល់ជូនសម្រាប់គាត់ដែលជាអតិថិជនអញ្ចឹងឲ្យជនរងគ្រោះនឹងធ្វើតាមការណែនាំខ្ញុំតោះនោះខ្ញុំបន្លំឲ្យគាត់នឹងហៅជាលេខកូដសម្ងាត់លេខកូដសម្ងាត់ដែលប្រើវិធីសាស្ត្រគុណគុណគូគុណបូកដកដើម្បីឲ្យបានជាលេខកូដសម្ងាត់ទុកនឹងហៅមកឲ្យខ្ញុំប៉ុន្តែលទ្ធផលដែលខ្ញុំគុណគូនោះគឺមិនអាចឲ្យគាត់នឹងដឹងថាខ្ញុំនឹងចង់បានលេខកូដសម្ងាត់ពីខាងជនរងគ្រោះទេអញ្ចឹងទើបងាយស្រួលដល់ខ្ញុំបានលេខកូដនឹងពីខាងជនរងគ្រោះហើយមកទៀតបាទបន្ទាប់ពីបានលេខកូដសម្ងាត់ពីជនរងគ្រោះហើយខ្ញុំក៏បានលុកចូលក្នុង account ACLEDA របស់គាត់យកមកប្រើដើម្បីដកប្រាក់ក្នុង account ACLEDA ទាំងអស់របស់គាត់ដែលមានហើយពេលបានហើយយើងឲ្យពីអ្នកខ្លះចូលរួមធ្វើកម្មវិធីជាមួយអញ្ចឹងពេលបានទឹកប្រាក់ហ្នឹងហើយខ្ញុំតែងតែមានឲ្យទៅក្រុមខ្ញុំបានដកទឹកប្រាក់ហើយចែកគ្នាតាមសាច់ប្រាក់ដែលមាននៅក្នុងហ្នឹងកន្លងមកយើងធ្វើហើយជាប្រហែលលើកហើយគឺខ្ញុំធ្វើជាច្រើនលើកដល់មកហើយតាំងពីឆ្នាំ2020 21 22ខ្ញុំបានជាប់ពីបាត់ជាប់បោកហ្នឹងមួយសាររហូតដល់ថ្ងៃឆ្នាំ2023ខ្ញុំចេញវិញប៉ុន្តែខ្ញុំបានសម្រាប់កែខ្លួនបានមួយឆ្នាំសម្រាប់ឆ្នាំ2023 2024ខ្ញុំអត់មានប្រព្រឹត្តអីទាំងអស់ខ្ញុំនៅផ្ទះតែសម្រាប់ឆ្នាំចាប់ពីឆ្នាំ2024ដល់ឆ្នាំ2021នេះអំឡុងពេលប្រហែល2ឆ្នាំនេះខ្ញុំបានប្រព្រឹត្តជារឿយរឿយមិនមែនថារាល់ដងរាល់ថ្ងៃទេគាត់ថាដូចថារហូតមកដល់ពេលមកដល់បច្ចុប្បន្ននេះចូល10ករណីនេះខ្ញុំបានប្រព្រឹត្តយៈករណីកន្លងមកករណីធំធំប្រហែលករណីហើយកន្លងមកករណីដែលថាយើងលុយតិចជាច្រើននេះយើងអាចចាំបានទេចំនួនប្រហែលករណីកន្លងមកករណីដែលខ្ញុំធ្វើកន្លងមកគឺតាមការចាំចងចាំរបស់ខ្ញុំគឺដូចជាមាន3ករណីដែលបានទទួលទឹកប្រាក់ច្រើនពីករណីដែលខ្ញុំធ្វើថ្ងៃណាខ្លះខែណាខ្លះឆ្នាំណានៅ2026និងខែ4ហ្នឹងខ្ញុំបាន7ករណីខែ4បាទខែខែ3មិនខែ3ជាស្រេចថ្ងៃករណីខែ4ថ្ងៃណាខ្លះពីករណីខែ4គឺថ្ងៃទី10អីខែ4នៅ1មែនតខែ3ខែ3ថ្ងៃ29នៅ1ដែរ29បាទខែ3ខែ3បាទ2021មួយករណីនោះបានប្រហែល6300មែនចូលដល់ខែ4ខែ4បានទឹកប្រាក់ថ្ងៃទីប៉ុន្មានថ្ងៃម្សិលថ្ងៃមួយមែនចូលថ្ងៃ1ថ្ងៃទី10បាទខែទី9ថ្ងៃទី9បាទបានបាន33500ដុល្លារទៅរកធ្វើកម្មភាពមានគេបានទេពេលខ្លះខ្ញុំធ្វើតែម្នាក់ឯងប៉ុន្តែខ្ញុំបានពឹងពាក់ឲ្យដៃគូខ្ញុំមកខាងទៀតដែលគាត់នៅក្រៅគាត់ដកទឹកប្រាក់ឲ្យកាលខ្ញុំសហការ2នាក់មាន2គ្នា2ទៅ3នាក់តែប៉ុណ្ណឹងឈ្មោះអីខ្លះមានឈ្មោះដូចគុណប្រពេចហើយនិងសានវណ្ណីដែលតែងតែមានការសហការធ្វើសកម្មភាពច្រើនធនាគារឈ្មោះអ្វីខ្លះភាគច្រើនគឺធនាគារ ACLEDA ហើយធនាគារទៀតហើយនឹង E-Money នឹងធនាគារពីរហ្នឹង